លោកអ្នកយល់ឃើញថាយើងឃ្លាតឆ្ងាយពីធម្មជាតិច្រើនពេកទៅឬយើងសូមណែនាំម៉ាស៊ីនចម្រាញ់ទឹកផ្លែឈើធម្មជាតិល្អជាងគេធ្វើដោយខ្លួនឯងនិងមានទំនុកចិត្តជាងគេទឹកផ្លែឈើធម្មជាតិផ្ដល់នូវរសជាតិដើមដល់លោកអ្នកប្រើធម្មជាតិការពារសុខភាពគ្រួសាររបស់អ្នកសូមជ្រើសរើសម៉ាស៊ីនគៀបទឹកផ្លែឈើបំប៉នសុខភាពស៊ីនយ៉ានបើចង់ពើជីវជាតិដល់បំពេញធម្មពលពេញមួយថ្ងៃគួរតែទទួលទានទឹកផ្លែឈើពីធម្មជាតិម៉ាស៊ីនគៀបទឹកផ្លែឈើមួយនាទីវិលដល់ទៅ 10,000 ជុំហើយកំបិនដែលមានល្បឿនលឿនអាចបំផ្លាញកោសិកានិងធ្វើឲ្យទឹកផ្លែឈើដំឡើងកម្ដៅមិនអាចរក្សាជីវជាតិដើមបានម៉ាស៊ីនគៀបទឹកផ្លែឈើស៊ីនយ៉ានគឺប្រើបច្ចេកវិទ្យាក្បាលកិនជឿនៗកម្លាំងពូតខ្លាំងតែល្បឿនវិលជឿន1នាទី65ជុំមិនបណ្ដាលឲ្យឡើងកម្ដៅមិនបំផ្លាញជីវជាតិនៃផ្លែឈើគៀបសម្បកនិងគ្រាប់បំបែកទឹកនិងកាក់ចេញពីគ្នាមិនចាំបាច់ច្រោះម្ដងទៀតរក្សាជីវជាតិដើមនៃផ្លែឈើច្រើនជាងគេមានតែម៉ាស៊ីនគៀបទឹកផ្លែឈើប្រភេទស៊ីនយ៉ានឃើញហើយឬនៅទឹកផ្លែឈើដែលគៀបចេញពីម៉ាស៊ីនធម្មតាក៏ចាប់ផ្ដើមកាត់មានសភាពរងភ្លាមមានតែម៉ាស៊ីនគៀបទឹកផ្លែឈើស៊ីនយ៉ានទេដែលអាចរក្សាអង់ស៊ីមនិងជាតិពេញប៉ោះបានច្រើនជាងគេរើសយកម៉ាស៊ីនគៀបទឹកផ្លែឈើស៊ីនយ៉ានជាពិសេសគឺផ្លែឈើដែលមានវីតាមីនច្រើនដូចជាម្នាស់ផ្លែប៉ោមទំពាំងបាយជូរនិងផ្លែគីវីចាំពីពេលនេះទៅមិនបាច់ខ្ជិលពេលវេលាទៀតឡើយគៀបទាំងសម្បកកាកផ្សេងទឹកផ្សេងការទទួលទានកាន់តែមានជីវជាតិចំណុចដ៏អស្ចារ្យគឺវាមានគម្របបិទបើកអាចចាំទឹកផ្លែឈើក្រឡុកស្មៅហើយចាំយកចេញមកដូច្នេះវាក៏អាចគៀបទឹកផ្លែឈើចម្រុះពណ៌ឲ្យលោកអ្នកទទួលបានវីតាមីនចម្រុះកាន់តែច្រើនមុខវីតាមីនធម្មជាតិជំនួយស្បែកក៏អាចចាក់ទឹកផ្លែឈើចេញមកតាមតម្រូវការពួកយើងដូចជាទឹកក្រូចឆ្មាម្នាស់អង្លឹងអាចរក្សាសុខភាពស្បែកនិងដងខ្លួនពិតជាមានប្រយោជន៍ច្រើនមែនចំណែកការសម្អាតម៉ាស៊ីនគឺងាយស្រួលបំផុតគ្រឿងបន្លាស់ទាំងប៉ុន្មានគឺសុទ្ធតែអាចដកចេញមកសម្អាតបានយ៉ាងងាយស្រួលឈុតផលិតផលស៊ីនយ៉ានជាក្រុមហ៊ុនដែលទទួលបានពានរង្វាន់មាស4ឆ្នាំជាប់ៗគ្នាមានកេរ្តិ៍ឈ្មោះល្បីផលិតផលកាន់តែຕົកចិត្តប្រើធម្មជាតិការពារសុខភាពគ្រួសារអ្នកសូមជ្រើសរើសប្រើម៉ាស៊ីនគៀបទឹកផ្លែឈើប្រភេទស៊ីនយ៉ានយល់ចិត្តលោកអ្នកថែរក្សាគ្រួសារអ្នក